លោកអ្នកស្ដាប់ពីទិវាមេត្រីអង្គការសង្គមស៊ីវិលស្្នើដល់អាជ្ញាធរចុះត្រួតពិនិត្យអាជីវកម្មពាណិជ្ជកម្មមួយចំនួនដែលគ្រប់គ្រងដោយជនជាតិចិនហើយអាចមានករណីប្រតិបត្តិការឆបោកបោកតាមប្រព័ន្ធអ៊ីនធឺណិតនិងចាប់បង្ខំមនុស្សធ្វើទរណកម្មចម្រិតទីប្រាក់ជាច្រើនថែមទៀត ការស្នើសំណេះគឺធ្វើឡើងក្រោយដែលស្ថាប័នសាកម្មានអន្តរជាតិលេខ1ឈ្មោះអាសាស្រាថ្មីៗនេះបានដាក់ត្រដាងពីក្រុមអុកញ៉ាដែលមានកេះឈ្មោះមិនល្អនិងអិសរាជុននៃរដ្ឋាភិបាលលោកហ៊ុនសែនពាក់ព័ន្ធនឹងការបពុតអំពើពុករលួយក្នុងចំនួនរកស៊ីលំអឺច្បាប់លក្ខណៈបាត់អុកក្រិតក្នុងនោះអាសាស្រាក៏បានរົບឃើញថាអុកញាត្រីភិប សមាជិកប្រតិភូលោកកុកអានក្នុងក្រុមឈួយដែលស្ថិតក្នុង40ស្លាយប្រកោហ៊ុនរួមទាំងមន្ត្រីរដ្ឋាភិបាលឯកបៈនេះមួយចំនួនទៀតមានតំណែងតំណងវិនិច្ឆ័យទឹកប្រាក់រាប់ពាន់លានដុល្លារជាមួយក្រុមអរគុណចិនក្នុងការកំណត់កន្លែងចាប់ចម្រិតមនុស្សជុំវិញពិភពលោកដើម្បីឆោបោកនិងចម្រិតទីប្រាក់តាមវិធីសាស្ត្របែបទំនើបចាត់រដ្ឋាភិបាល Washington លោកទីនវាការ្យារិកាព័ត៌មាននេះ មន្ត្រីអង្គការសង្គមស៊ីវិលចម្រាញ់អញ្ញាធរដ្ឋភិបាលស៊ើបអង្កេតដោយអភិជាក្រិតឥតលំអៀងនឹងត្រូវបញ្ហាញរបាយការណ៍ដោយដំណារភិបដើម្បីជំរះមន្ទិលសង្ស័យពីមហាជនចំពោះករណីជនជាតិចិនក្នុងក្រុមជំនួយនរង្ការចាប់រកម្មថាក៏ប៉ុន្តែប្រការប្រ៉ាត់ទាំងដីកម្ពុជាធ្វើចិត្តទីគន្លែងប្រ៉ាត់បដលមឺអូក្រិតទៅតាមវិស័យសាខាគ្រប់គ្រងដោយជនជាតិចិននៅកម្ពុជានាយកទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការការពីសិទ្ធិមនុស្សលីកាដូលោកអំសម្អាតលើកឡើងថា របាយការណ៍ដ៏លៀតរដាងដោយស្ថាប័នព័រមីនអន្តរជាតិអាលសាស្រានិយាយអំពីអំពើពុករលួយក្នុងអក្រកម្មនៅកម្ពុជានេះធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសជាតិធនធ្ងរលោកបានតល់ថាតាមរយៈឯកសាររបស់ស្ថាប័នព័រមីនអន្តរជាតិមួយនេះអញ្ញាធិការកម្ពុជាអាចមានលទ្ធភាពគ្រប់គ្រាន់បើការសិទ្ធិបង្កេតដោយយុទ្ធធរដើម្បីស្វែងរកការពិតផ្ដល់ទំនុកចិត្តដល់សាធរជនទាំងជាតិនិងអន្តរជាតិដែលកំពុងតាមដានវិនិយោគនៅកម្ពុជា ទោះបីជាយន្តការលើអំសម្អាតកាប់សមគលថាករណីចាប់ຈម្រិតឬបង្ខាំងមនុស្សនៅក្នុងអាគីនៅកម្ពុជាកន្លងមកនេះត្រូវបានសាព័រមានអន្តរជាតិចោះផ្សាយប្រងព្រឹត្តក៏ប៉ុន្តែអាជ្ញាធរកម្ពុជាតែងតែចានចោលដោយលើកហេតុផលថាព័ត៌មានទាំងនោះបែបបំភ័យបំផ្លើសខុសពីការពិត នឹងមានចេតនាធ្វើឲ្យកម្ពុជាស្ថិតនៅក្នុងស្ថានភាពអាក្រក់ណាស់មួយតទៅវិញដូចជានៅប្រទេសថៃនៅចិនអីដែលគេបានចោះនៅក្នុងសារព័ត៌មាននៃប្រទេសគេហ្នឹងវាធ្វើឲ្យប៉ះពាល់សម្រាប់កម្ពុជាយើងហើយឥឡូវហ្នឹងគឺទូតអសរសារបានចាក់សាហាយរឿងជិនទៀនវឿធ្វើឲ្យប៉ះពាល់សម្រាប់កម្ពុជាយើងណាណាមួយយើងឃើញតើកន្លងមកសាររដ្ឋអំរេញនៅតែដាក់ចំណាត់ថ្នាក់នៃការជួញដូរមនុស្សសម្រាប់កម្ពុជានៅក្នុងលំដាប់លេខ2ស្ថិតក្នុងតាមដាន របាយការណ៍សិស្សអង្កេតស្ដីពីទីស្កលតាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជារបស់ស្ថាប័នសារព័ត៌មានអន្តរជាតិអល់សាស៊ីរ៉ាដែលបានចុះផ្សាយការពីពេលថ្មីៗនេះបានលាតត្រដាងនិងបាន ريب របយ៉ាងលំអិតចំពោះក្រុមហ៊ុនចិនកំពុងបើកប្រតិបត្តិការយ៉ាងក្តៅគគុកក្នុងការចាប់ជំរិតជនជាតិចិនដោយគ្នានិងបង្ខាំងជនបរទេសរាប់រយពាន់នាក់ដើម្បីបើកឱកាសឲ្យពួកគេធ្វើការងារផ្នែកវិស័យបនលំាយឆោបងមនុស្សនៅលើប្រព័ន្ធអនឡាញនៅតាមដំបន់អាស៊ីអាគ្នេយ៍និងជំវិញពិភពលោក អលសាជាបានឆ្លបខ្សែថាម្លងៃរបស់អក្រដ្ឋជនជនជិតចិនទាំងនោះកំពុងតែដំណើរការຈັດចម្រិតបញ្ខាំងមនុស្សដោយបញ្ខំឲ្យធ្វើការខុសច្បាប់ដល់ភូមិក្រានស្ថិតនៅតាមបន្ទនអាគីាគ្រប់ក្រងដោយជនជិតចិននៅក្នុងខេត្តប្រសិទ្ធហនុនិងតាមបន្ទនដីស្រយ៉ាលមួយចំនួនទៀតដូចជាខេត្តពោធិសាត់ខេត្តតាកែវក្រុងប៉ៃប៉ែតនិងនៅរាជធានីភ្នំពេញជាដើមស្ថាប័នសារព័ត៌មានអន្តរជាតិដដាលបញ្ជាក់ទៀតថាជនក្នុងគ្រូបានចាញ់បោកក្រុមអក្រដ្ឋជនជនជិតចិនមានជាច្រើនទ្រង់ ក្នុងនោះមានជនរងគ្រោះខ្លះត្រូវបានក្រុមមអក្រកជនចិនចាប់ផ្ដើមបង្កើតតំណែងតំណងលើបណ្ដាញសង្គមបន្ទាប់មកជនឆោបោកជនជစ်ចិនព្យាយាមរំដរួយក្នុងការលួចលុយពីក្នុងករណីធនធានគីជនរងគ្រោះដោយឡែកជនរងគ្រោះដីទៀតគឺត្រូវបានក្រុមឆោបោកជនជစ်ចិនរៀបចំខោសនាការងារលើបណ្ដាញសង្គមនានាដែលលបងប្រាប់ថាមានការងារឲ្យប្រាក់ចំណូលបានពីខ្ទង់1500ដុល្លារក្នុងមួយខែក្រោយមកទៀតនៅពេលដែលជនជစ်ចិន រជនបតទេសណាសម្เร็จដាក់ពាក្យចូលធ្វើការងារនោះពួកគេត្រូវបានក្រុមចោបបោកជនជិតចិនដល់បើកប្រតិបត្តិការនៅក្នុងខេត្តប្រសិញ្ញនុដកហូតលិខិតឆ្លងដែនព្រមទាំងធ្វើកិច្ចសន្យាការងារនិងដំរូវឲ្យបង់ប្រាក់ចំនួន1200ដុល្លារជាមុនសិនក្នុងคลิបវីដេអូរបស់អល់ហ្សាសេរ៉ាបានបង្ហាញថាជនដែលត្រូវបានជនជិតចិនឆបោកទាំងនោះគឺត្រូវបានបញ្ខាំងនៅក្នុងអាកាសដ្ឋាននៅក្នុងខេត្តប្រសិញ្ញនុដោយហុំពត់ដល់របងគពោះអោមដោយមិនលាលោះ នៅចំវិញទីកន្លែងដែលក្រមអកក្រកម្មជនជាតិចិនធ្វើរនកម្មពួកគេជនរងគ្រោះត្រូវបានក្រមឆោបោកជនជាតិចិនសម្ راض សម្លៀកបំពាក់វាយខ្នងដៃឆក់ខ្សែភ្លើងវាយដំនឹងដំបងដោយសារតែពួកគេមិនអែករកអធិជនតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីចម្រិតទារប្រាក់តាមដំណើរការរបស់ពួកគេបានស្ថាប័នសារព័ត៌មានអន្តរជាតិអាល់ហ្សាសេរ៉ារកឃើញថាក្រមឆោបោករបស់ជននៅកម្ពុជា ដំណើរការទៅបានដោយសេរីគឺដោយសារតែស្ថិតនៅក្នុងក្រមការងារការពីដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងក្រមមន្ត្រីក្រក្រក្នុងរបបរបស់លោករួមទាំងក្រមអង្គញាដែលមានកޭជឈ្មោះមិនល្អសុទ្ធសឹងតែមានតំណែងតំណងយ៉ាងស្ដិតរមូតជាមួយក្រុមហ៊ុនចិនឆើបោកនៅកម្ពុជាលើសពីនេះទៀតក្រុមវិទ្យុកិនជនចិត្តចិនមួយចំនួនទៀតដែលជាម្ចាស់អគារសម្រាប់ខំខាំងមនុស្សធ្វើត្រនកម្មនៅក្នុងខេត្តប្រសេះណូវនោះសុទ្ធសឹងតែមានកޭជឈ្មោះអាក្រក់ នឹងមានប្រវត្តិចំណេះដឹងនៅក្នុងប្រទេសចិនដោយសារតាជាប់ពាក់ព័ន្ធនឹងការលាងល ুই កខក់នឹងការប្រព្រឹត្តអំពើពុករលួយក្នុងណ្ឋាគារអន្តរជាតិជាដើមសាព័រមានអន្តរជាតិដដែលបានរាយការណ៍ថាប៉ារ៉ាវេនតំមនអាគីក្រោនឥនដスト ਰੀ លផាកស្ថិតនៅក្នុងខេត្តប្រសេះអនុក្នុងនោះម្ចាស់ក្រុមហ៊ុនក្រោនរីសតគឺជាក្រុមហ៊ុនបត់សម្ពន្ធនៃក្រុមហ៊ុនរបស់លោកកុកអានដែលជាសមាជិកព្រឹទ្ធសភារប្រចាំភូមិភាគ5នៃរដ្ឋាភិបាលលហុនសានចិនរងគ្រោះ ដល់រួចខ្លួនចេញពីការបង្ខាំងនៅក្នុងអាកាសនោះបានឲ្យដឹងថានៅមានចរក្នុងគ្រោះចំនួន2000ទៅ3000អ្នកផ្សេងទៀតត្រូវគេបង្ខាំងនៅក្នុងបរិវេណនៃអាកាសដល់ជាម្ចាស់កម្មសិទ្ធិរបស់លោកកុកអានប្រភពដដលបញ្ជាក់ថាក្រុមឆោបោកយកចិនរងគ្រោះទាំងនោះទៅខុំខាំងនៅក្នុងអាកាសនេះត្រូវបានឆ្មាំសន្តិសុខដែលមានអាចសនឋានមានផ្លាកសញ្ញាគុតកង់ទឹកឈ្មោះអានកូរបស់លោកកុកអានត្រូវបានយាមកាមយ៉ាងតឹងរឹង មិនអីពួកគេអាចចុះពីលើអាកាសបានសំបីតជន់ផ្ទាល់ដីចំណាយឯតំបន់មួយទៀតឈ្មោះ Thaon Victory Paradise Resort and Casino ដែលមានចម្ងាយប្រមាណជាង5គីឡូម៉ែត្រចេញពីក្រុមហ៊ុនរបស់លោកកុកអានក្នុងនោះជិនរងគ្រោះដែលត្រូវគេបង្ខាំងហើយធ្វើការខុសច្បាប់បានឲងថាក្រុមហ៊ុននោះឈ្មោះ Hengsen លោក Hengsen គឺជាវិនិយោគិនជនជាតិចិនវ័យខ្មែរម្នាក់តែងតែបរិច្ចាគថវិកាទៅកាន់រដ្ឋាភិបាលកម្ពុជា រហូតត្រូវបានតែងតាំងជាទីប្រឹក្សាផ្ទាល់របស់លោកហ៊ុនសែនរីឯម្ចាស់អាគីនឹងកាស៊ីណូឈ្មោះ வை សែន Hotel and Casino នៅក្នុងខេត្តប្រសេះនុដែរប្រភពដដបាររកឃើញថាជនជិតចិនដល់ជាម្ចាស់កម្មសិទ្ធិឈ្មោះយូលិងជុងតែងតើសហការគ្នារកស៊ីជាមួយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអល់ហ្សារ៉ារាយការថាក្មេងស្រីជនជិតចិនអាយុ16ឆ្នាំម្នាក់ នាងត្រូវបានលួតទៅឲ្យសន្តិការវ៉ាយសិនផាលេសកាលពីខែសីហាឆ្នាំ2021ក្មេងស្រីម្នាក់នោះថានាងត្រូវបានបង្ខំឲ្យធ្វើការបំរើផ្លូវភេទដល់អតិថិជននៅក្នុងសន្តិការនោះសាស្ត្រព័រមីនដដាលក៏បានរកឃើញដែរថាអ្នកចំណុញម្នាក់ដែលមានឥទ្ធិពលក្នុងរបបលហ៊ុនសែនគឺអញ្ញាទារីភិបក៏មានឯកសារក្រេះសម្រាប់ឲ្យចិត្តចិនប្រតិបត្តិការអាជីវកម្មបែបអក្រតិកម្ម ចាប់ចម្រិតមនុស្សធ្វើទរនកម្មនៅក្នុងអាគីដែលមានសភាពងងឹតស្ថិតនៅក្នុងខេត្តពោធិ៍សាត់ដែរពរដ្ឋបានត្រូវបានអង្គការទារីភៀមរំលោភយកដីធ្លីដើម្បីធ្វើជាតំបន់កម្មកម្មនៅតំបន់នោះអះអាងថាពួកគាត់ធ្លាប់ឃើញមានការចាប់បញ្ជូនមនុស្សចូលទៅក្នុងប៉ារិវេណអាគីរបស់លោកទារីភៀមនិងមានសម្លេងស្រែកចាញ់ពីក្នុងប៉ារិវេណនោះដោយសារតការធ្វើទរនកម្មទៀតផងលោកទារីភៀមគឺជាអ្នកចំនួនម្នាក់ដែលสนับสนุนលោកហ៊ុនសែន ចំណាយអាការធ្វើចំណួលរបស់លោករងការចាប់ប្រក័ណ្ឌពីសំណាក់សហគមន៍ជាអន្តរជាតិថាជាមេឈ្មោះជួយជន់ដោកាប់ឈើសម្រាប់នាំចេញទៅក្រៅប្រទេសដែលប្រលោកប្រឡាក់ទៅដោយអំពើពុកឬលួយក្រសួងរដ្ឋាភិបាលអាមេរិកការតពីឆ្នាំ2019បានសម្ bracht ចេញច្បាប់ដ៏មានឥទ្ធិពលដាក់តនកម្មនិងបង្កឬរៀបគ្របក្របសម្បត្តិលោធ ਰੀ ភាពដោយសារតែជាប់ពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុកឬលួយនិងការរំលោភស្ថាបិជនធនធានក្នុងកម្ពុជា តំបន់រដ្ឋអន្តរជាតិអាលហ្សាស-រ៉ាក៏រកឃើញដែរថាសន្តាកាគាស៊ីណូមួយចំនួនទៀតស្ថិតនៅក្នុងខេត្តប្រេសេហនុស្រុតសឹងតែមានក្រុមអ្នកមានអំណាចនៅក្នុងរបបលុហុនសែនដូចជាលុហុនតូនិងអងញារិទ្ធិសំណាងប្រុកស៊ីជាមួយចំណិតចិនដែលមានប្រវត្តិរឿងរ៉ាវអាស្រ័យជាអ្នកជាប់ពូសដែលជាប់ពាក់ព័ន្ធនឹងអំពើពុករលួយខ្នាតអន្តរជាតិលុហុនតូត្រូវជាក្រុមបង្កើតលុហុនសែនដែលសារព័ត៌មានអន្តរជាតិអាលហ្សាស-រ៉ាបានលាតត្រដាងថាមានតំណែងតំណងជាមួយក្រុមហ៊ុនចិន ដល់ជាប់ប្រព័ន្ធក្រតកម្មក្រឹងមានចំណាយឲ្យអាង្យារដ្ឋាភិបាលសំណាងឬជាកូនប្រសារលកកអានដល់មានតំណែងដំណងជាមួយក្រមហ៊ុនចិនប្រតិបត្តិការឆោបោកមួយចំនួននៅក្នុងខេត្តប្រសេះនុដល់ជាម្ចាស់អាគាកុំក្រងដល់ចំចិត្តចិនទាំងនោះសព្វសង្ឃតែមានជាប់ប្រព័ន្ធនៅអំពើលៀងល ুই កខក្នុងប្រទេសចិនលោករដ្ឋាភិបាលសំណាងស្លាប់កាលពីខែឧសភាឆ្នាំ2022វិទ្យុអាស៊ីរៃមិនអាចធ套សមាជិកប្រសិទ្ធភាពប្រចាំភូមិភាគ5លកកអាន ល่วงញាធិរិភិបនឹងគ្មួយប្រុសបង្កើតលហ៊ុនសានកលកហ៊ុនតូដើម្បីសំការអត្ថាធិប្បាយចំវិញនឹងរឿងនេះបានអល័យទេចំណែកអាយប្រធានអង្គភាពប្រចាំអង្ភើពុករលួយលោកអោមយន្តៀងនិងអភិបាលខេត្តប្រសេហនុលោកគូចចម្រើនក៏មិនអាយតេតតងដើម្បីសាកសួរអំពីបញ្ហានេះបន្ថែមបានដែរវិធាវអាសិរ័យក៏ព្យាយាមតេតតងប្រធានអង្គភាពណែនាំអភិបាលរដ្ឋាភិបាលលោកផៃសិផានណែនាំពាក្យក្រសួងហាផ្ទៃលោកខៀវសុភ័ក្រ នឹងអ្នកណោមពាកអក្សរស្នងការរដ្ឋាភិបាលนครបាលជាតិលោកឆាយកំខឿនដើម្បីសុំប្រតិកម្មចំវិញនឹងការលាតរដាំងអង្គពុករលួយរបស់អ្នកមានអំណាចនៅកម្ពុជានេះដែរប៉ុន្តែมันអាចទទួលបានទេកាលពីថ្ងៃទី19កក្កដារីឯអ្នកណោមពាកស្នងការនេះឃើញព្រមពេញលោកសានសុកសិហាវិញប៉ាដិសែតមិនធ្វើអត្ថាធិប្បាយចំវិញនឹងរឿងនេះទេដែល ਲੋ កបានចឹកផ្ដាច់ប្រព័ន្ធទូរស័ព្ទភ្លៀមភ្លៀមបញ្ហាទៅលើផ្នែកជាតិទទួលដំណឹងទៅលើផ្នែកជាតិមួយ ទូបើជាជាណាលោកផៃសិផានធ្លាប់ប្រាប់វិទ្យុអស៊ីសេរីកន្លងមកថាករណីចាប់ຈម្រិតមនុស្សជាប័ណ្ណល្មើសទូទៅនៅលើសកលលោកលោកទទួលស្គាល់ថាការចាប់ຈម្រិតមនុស្សនៅកម្ពុជាគឺជាឧបធមមួយសម្រាប់ក្រុមប្រជាជនតែពួកគេចាប់ຈម្រិតជនជាតិបរទេសដើម្បីຈម្រិតធៀបប្រាក់តែប៉ុណ្ណោះលោកអាហាងថាអាញាធមមានសមត្ថកិច្ចបានអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ទៅលើក្រុមប្រជាជនទាំងនោះបន្ថែមពីនេះស្នងការនគរបាលខេត្តប្រាសេះអនុលោកជុនណារិន ក៏គ្រប់អះអាងប្រាប់មេជួអាស៊ីសរីដែរថាករណីបង្ខាំងមនុស្សជាពិសេសជនជាតិថៃនៅក្នុងខេត្តប្រសិទ្ធហនុដល់បានផ្សព្វផ្សាយកន្លងមកនោះគឺជារឿងមិនពិតលោកអះអាងថាជនជាតិថៃទាំងនោះតាមតែចូលទឹកដីកម្ពុជាធ្វើការខុសច្បាប់នឹងមានដំណោះលកិច្ចសន្យាការងារជាមួយក្រមហ៊ុនចិននានានៅក្នុងខេត្តប្រសិទ្ធហនុតាប៉ុណ្ណោះលោកអះអាងថារាល់ករណីដែលត្រូវបានផ្សព្វផ្សាយថាមានករណីចាប់បង្ខាំងជនជាតិថៃនៅខេត្តប្រសិទ្ធហនុរយៈពេលចុងក្រោយនេះ សមាគមតែតែចុះស៊ើបអង្កេតដោយមិនបានរកឃើញដោយការចោតប្រកាសពីសំណាក់សារព័ត៌មានថៃនោះឡើយហើយនៅក្នុងការយើងទៅសហការជាមួយកន្លែងគាត់ធ្វើការហ្នឹងគាត់ធ្វើការធម្មតាហើយក៏មានទុនជាតិថៃមួយចំនួននៅជាមួយគាត់ដែរចូលទៅថាមានប្រឃាំងមានអីដល់ចូលទៅនេះគឺមានទុនជាតិថៃកំពុងតែធ្វើការងារហើយมันមានប្រឃាំងទេគាត់ជាឆ្នៃវត្តការប្រឃាំងការធ្វើទរនកម្មដល់អាធិបតិគឺគាត់ចង់ចាក់គ្នានៅកន្លែងធ្វើការងារទោះបីជាអីនេះក្តី ជនជាតិថៃត្រូវបានគេជួយសង្គ្រោះក្នុងឡង់មកនោះសាពរាមៀនថៃបានរៀបការថាពួកគាត់ត្រូវបានជនជាតិចិនបញ្ខំឲ្យធ្វើការខុសច្បាប់នៅកម្ពុជាព្រមទាំងមានស្លាកស្នាមជំនៅលើដងខ្លួនដោយសារតែរងការធ្វើទរណកម្មពីសំណាក់ក្រុមអក្រឹតជនជាតិចិននេះវិភានយោបាយលោកគឹមសុកក៏ស្របសង្កលថាអឯកសារសើបអង្កេតរបស់ស្ថាប័នសាពរាមៀនអន្តរជាតិអាលសាស៊ីរានេះធ្វើឡើងមានការចោលក្រៀវបង្រ្ហាយពីអតសញ្ញាណជនអក្រឹតនិងមានមូលដ្ឋានច្បាស់លាស់ គូអាចាទុកចាត់បានលោកបន្តថាការលាតត្រដាងរបស់ក្រុមប៉ាពូលហ៊ុនសែនដល់ធ្វើចំនួនអាជីវកម្មបែបអក្រិតបែបនេះនឹងរងភៀបអាមាស់ធំធ្ងរហើយប្រព័ន្ធរដ្ឋាភិបាលឆោបោកបែបនេះគូហៅថាជាប្រព័ន្ធចោរអក្រិតហើយប្រព័ន្ធចោរអក្រិតបើយើងប្រើពាក្យថាជារដ្ឋធិបាលដល់អាមាស់មុខបំផុតទៅប៉ុណ្ណឹងខ្ញុំគិតថាដូចជានៅស្ទើជំវិញនឹងរឿងនៅដើមអ្នកសម្រាប់សម្រួលសមាគមការពៀស្ទេមណូអាតហុក ប្រចាំនៅខេត្តប្រសេះហនុអ្នកស្រីជាបសុធារីប្រាប់វិទ្យុអាស៊ីសេរីថាអ្នកស្រីតែងតែទទួលបានព័ត៌មានពីប្រជាពលរដ្ឋនៅក្បែរដំបន់អាគីក្រមហ៊ុនចិននៅក្នុងខេត្តប្រសេះហនុពួកគាត់លើកឡើងថាតែងតែលើសំលេងស្រែកចេញពីក្នុងអាគីអ្នកស្រីអង្ដទៀតថាកាលពីអំឡុងឆ្នាំ2019ពិតជាមានករណីធ្វើទរណកម្មមនុស្សនៅក្នុងអាគីដោយត្រូវបានសារព័ត៌មានផ្សព្វផ្សាយជាច្រើនដាយអ្នកស្រីបញ្ជាក់ថាពលរដ្ឋនៅក្នុងខេត្តប្រសេះហនុ ដារុះនៅកម្ពុជាគណៈកម្មនចិនទូទៅមិនហ៊ាននិយាយអំពីករណីចាប់បង្ខាំងមនុស្សធ្វើទរណកម្មនេះប៉ឹងតើអាញាធម៌មានសមត្ថកិច្ចឡើយនៅស្រីថាមូលហេតុដល់ប៉រ៉ាត់មិនហ៊ានផ្ដល់ព័ត៌មានទាំងនេះជូនសមត្ថកិច្ចដោយសារតែការនោមពីពីប៉រ៉ាត់លើករណីបង្ខាំងមនុស្សខុសច្បាប់នេះគ្មានការគ្រប់គ្រងពីសមត្ថកិច្ចឲ្យពួកគេប្រួយបារម្ភពីបញ្ហាសវត្ថិភាពផ្ទាល់ខ្លួនទៅវិញ ហើយជាការតតូជយើងនៅតែសុំឲ្យរដ្ឋាភិបាលលោកមេតាពង្រឹងការអនុវត្តច្បាប់ឲ្យនៅជុំធ្វើការស្វែងជ្រាវឲ្យគួរតែមានការបោះសំអាតដែរបើមិនជិមានការខុកខិតគ្នាពោះនិយាយទៅថាវាតកតងទៅនៅមាត់មុខមាត់ប្រទេសរបស់យើងដែរប្រទេសរបស់យើងនិយាយទៅថាទីប្រទេសមួយមានទំនធានធម្មជាតិមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបើកឱកាសឲ្យអ្នកវិនិយោគ្វិចច្រើនចោះមកដាក់ទុននៅរុស៊ី តេតតោនរិទ្ធិនដាក់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សលើកឡើងថ្មីថ្មីនេះថាការចុញដូរមនុស្សគឺជាបញ្ហារំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរដែលវាកើតឡើងនៅទូទាំងពិភពលោកក្នុងនោះរួមមានទាំងកម្ពុជាផងដែរអង្គការសហប្រជាជាតិបញ្ជាក់ថាការចុញដូរមនុស្សអាចធ្វើឡើងតាមតម្រងផ្សេងផ្សេងគ្នាប៉ុន្តែវាអាចរំលោភទៅលើសិទ្ធិសេរីភាពនិងសវនតិភាពស្ថិតមិនទទួលរងការធ្វើទរណកម្មอำเภอខូខៅอำเภอអាមនុសធរឬការបំទាបបន្ថោក រិទ្ធិសិទ្ធិផ្សេងជាច្រើនទៀតដែលអង្គការសហប្រជាជាតិបានទទួលស្គាល់ដើម្បីទប់ស្កាត់បងក្រាបនិងដាក់តន្តកម្មលើការជន់លោមមនុស្សទូម្បីជាណាសាព័រមីនអន្តរជាតិអាលសាស្រាបានរិះការឲ្យដឹងទៀតថាមានមនុស្សរាប់ពាន់នាក់ផ្សេងទៀតនៅតែរងចាំការដោះលែងចេញពីគន្លែងខំខាំងនៅកម្ពុជាខណៈដែលក្រុមហ៊ុនឆោបបោករបស់ជននៅតែធ្វើស្កម្មភាពអត់សះស្បើយហើយម្យ៉ាងទៀតនៅស្របពេលកម្ពុជាកំពុងតែមានអំពើនៃតន្តកម្មឬភាពគ្មានទោសពី នឹងមានអង្គពុករលួយគ្មានដានកំណត់ថងនោះខ្ញុំទីនសាការីយ៉ាបិរដ្ឋនីវ៉ាស៊ីនតន